បងប្អូនទស្សនិកជននៅលើប្រាញសង្គម YouTube ទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាបាទអល្បែងអ្វីបាទសុទ្ធតែតារាល្បីៗនៅក្នុងប្រទេសកម្ពុជានាំគ្នាធ្វើដៃបែបនេះបាទចង់បង្ហាញពីអ្វីហើយបានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ដែលធ្វើឲ្យទស្សនិកជនកំពុងតែល្បីផងដែរបាទអញ្ចឹងយើងទៅទស្សនាជាមួយនឹងព័ត៌មានទាំងអស់គ្នាព្រមពេញឃើញថាប្រមាណថ្ងៃមុខនេះមនុស្សជាច្រើនបាននាំគ្នាធ្វើស្ទាយដៃម្យ៉ាងយកមកដាក់នៅលើកែវភ្នែកបាទលើភ្នែកដែលគេហៅថា Daily Challenge អជីវិសេសគឺល្បីខ្លាំងលើបណ្ដាញក្រៅប្រទេសតែម្ដងពួកគេនាំគ្នាធ្វើបែបនេះគ្រប់គ្នានៅក្នុងនោះដែរគេឃើញអ្នកខ្លះខំប្រឹងធ្វើ2ទៅ3ថ្ងៃហើយក៏មិនចេញដែរតែអ្នកខ្លះទៀតក្រោយពីធ្វើបានហើយក៏នាំគ្នាបង្ហោះតាមបណ្ដាញសង្គម Facebook ដើម្បីបង្ហាញមិត្តរបស់ពួកគេធ្វើតាមល្បែងមួយនេះឃើញថាកំពុងតែទទួលការចាប់អារម្មណ៍ខ្លាំងតែម្ដងពីអ្នកលេងបណ្ដាញសង្គមស្របពេលជាមួយគ្នានេះដែរក៏ឃើញមានយុវវ័យជាច្រើនក៏បាននាំគ្នាធ្វើជាពិសេសតារាល្បីៗនៅក្នុងស្រុកខ្មែរជាច្រើនក៏បាននាំគ្នាធ្វើនឹងបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ព្រាតតែម្ដងក៏ប៉ុន្តែឃើញថាមានតារាខ្លះធ្វើបានដោយមិនបាច់ប្រឹងតែតារាខ្លះធ្វើមិនបាននោះទេរាល់រូបភាពរបស់ពួកគេធ្វើឲ្យមិត្តអ្នកលេងបណ្ដាញសង្គមជាច្រើននាំគ្នាចាប់ផ្ដើមធ្វើតាមតតគ្នាតែម្ដងមិនត្រឹមតែប៉ុន្មានប៉ុណ្ណោះការដែលធ្វើបែបនេះដែលមើលទៅគឺជាការផ្ដល់ភាពសប្បាយរីករាយចំពោះអ្នកលេងបណ្ដាញសង្គមនិងមិត្តផងដែរចុះប្រិមិត្តមានសារល្បាយនេះហើយឬនៅបាទចង់នឹងថារូបភាពជាមួយនឹងបាទតារាណាខ្លះដែលជួយចិត្តលេងស្ទាយបែបនេះបាទនេះគឺជារូបភាពរបស់បាទលោកប៉ាហុងដែលយើងមិនដែលឃើញទេដែលគាត់លេងស្ទាយបាទដៃរបស់គាត់អញ្ចឹងយើងឃើញទៅបាទដៃធ្វើរបៀបហ្មងបាទអញ្ចឹងគាត់មើលទៅដូចផ្លែកបាទអញ្ចឹងល្បាយនេះពិតជាធ្វើឲ្យទស្សនិកជនពិតជាផ្លែកអារម្មណ៍ខ្លាំងមែនទែនជាមួយនឹងការដាក់ដៃបាទចឹងធ្វើយ៉ាងណាដើម្បីឲ្យធ្វើឲ្យដូចបាទចឹងពិតជាពិបាកធ្វើខ្លាំងមែនទែនបាទជាមួយនឹងស្ទាយបែបនេះបាទនេះគឺជាលោកនីកូបាទគាត់បានធ្វើលក្ខណៈបែបនេះដែរបាទជាមួយនឹងដៃដែលធ្វើទៅពិតជាធ្វើឲ្យទស្សនិកជនពិតជាគ្រប់គ្រងតារាចម្រៀងមួយឌួងនៃរូបសង្ហាខ្លាំងមែនទែនគឺលោកនីកូក៏លេងកម្មវិធីនោះផងដែរបាទពិតជាសប្បាយអានេះគឺជាលោកអេលិចចន្ទ្រាដែលគាត់បានធ្វើលក្ខណៈស្ទាយប្លែកប្លែកឈូតឈូតគឺជាការដាក់រៀបដៃនៅលើភ្នែកផងដែរដែលមើលទៅពិតជាប្លែកគ្នាក៏ដូចជាដើម្បីធ្វើឲ្យមិត្តភ័ក្តិរបស់គាត់បានដឹងពីភាពសប្បាយរីករាយដល់កម្រិតណាផងដែរបាទចឹងក៏មានបាទនាងខាត់ឃីមជាមួយនឹងស្វាមីក៏គាត់បានលេងល្បែងនេះផងដែរបាទពិតជាសប្បាយខ្លាំងមែនទែនបាទចឹងកុំបាច់ខាត់ពេលយូរយើងទៅទស្សនាជាមួយនឹងរូបភាពផ្លាច់ផ្លាយជាមួយនឹងតារានៅក្នុងប្រទេសកម្ពុជារបស់យើងដែលនៅក្នុងកម្មវិធីពិតជាមានអ្នកចូលចិត្តលេងច្រើនមែនទែនបាទចឹងរងចាំវីដេអូបន្តិចដោយសារតែបាទខ្ញុំមិនអាចផ្លេវីដេអូបានបាទសុំមេត្តាខន្តីផងដែរបាទចឹងនេះគឺជានាងខាត់ឃីមជាមួយនឹងស្វាមីបាទលោកអេលិចិនត្រាបាទលោកនីកូបាទលោកប៉ាហុងបាទអញ្ចឹងព័ត៌មានត្រាល្បី៣ដែលចូលចិត្តលេងបណ្ដាញសង្គមបាទជាមួយនឹងការបង្ហោះបាទដៃតាមតែនបាទកែវហើយគេថតទៅហើយប៉ុន្តែលីសានៅតែមិនចោលទម្លាប់ជាថៃនាងនៅតែទុករបស់នេះតាមខ្លួនជានិច្ចកូរ៉េខាងត្បូងត្រាចម្រៀងស្រីលីសាត្រូវបានគេស្គាល់ថានាងគឺជាសមាជិកថៃតែមួយរូបគត់ប្រចាំក្រុមចម្រៀងនារីកំពុងតែមានប្រជាប្រិយភាពខ្លាំងគឺក្រុម Blackpink ជាការពិតណាស់បើទោះបីជាតារាស្រីរូបនេះគឺជាជនជាតិថៃយ៉ាងណាក្តីប៉ុន្តែបាននិយាយពីប្រជាប្រិយភាពនិងគេឈ្មោះនៅក្នុងសង្គមសិល្បៈវិញគឺខ្លាំងក្លាមិនចាញ់សមាជិកក្រុមដទៃទៀតនោះឡើយជាស្ដែងមិនប៉ុន្មានថ្ងៃមុននេះលីសាក៏ទើបតែបង្កើតនៅព្រឹត្តិការណ៍គឺ Fan Meeting តោះខ្លួនចំនួន2ប្រទេសគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសថៃដែលមានវត្តមានអ្នកគ្រប់គ្រងចូលរួមរហូតដល់ស្ទង់មើលអ្នកឯណោះ
bác ca pro cung chịu môi đường bà lúc khi bạn test sinh chôn đại còn tro ở cái nhà lý xá vật chi vừa test sinh chôn vật chi sáu chất nó về này nó về đây bà lý xá cứ qua bàn một đò để thái cơ đôi chi ca sờ lanh nâng đo tụm lục chất nâng khả năng tế thay chỉ tràn nẹp hoàng đài nâng cho chất sờ lanh đa ra chùm riêng bà krong bà lẹp phinh khăn mệt tên chiếc xe cư Lisa cư chỉ chân chết thay mùi đúng đại cốt vật chì mình phí bà lẹp bán bà à chỉ riêng phía xa thay cơ đôi chi phía xa bà ở cổ rê hoàng đài đại ní cư chì ca bà cư chì xa mặt phí bất bất ở bọ ở cái nhà Lisa hoàng đài ការជួបគ្នានេះគឺជួបគ្នាជាមួយនឹងបាទពីប្រទេសគឺប្រទេសថៃនិងឥណ្ឌូនេស៊ីមិនត្រឹមតែប៉ុណ្ណោះលីសាត្រូវបានអ្នកគ្រប់គ្រងជាច្រើនដឹងថានាងគឺជាតារាស្រីមួយរូបដែលមិនចេះប្រែប្រួលដោយតារាមួយចំនួនឡើយបាទអញ្ចឹងគឺមិនចេះប្រែប្រួលឯសារហេតុអ្វីពលគឺទោះបីជានាងខ្លាចជាតារាគេថប់ក៏មិនមែនប៉ុន្តែនាងនៅតែមិនចោលទម្លាប់របស់ខ្លួនដែលជាជនជាតិថៃឡើយមិនថាតែមហោបាហាការហូបចុកឬរបស់របរប្រើប្រាស់មួយចំនួនក៏ដោយចស្រែងនៅក្នុងវគ្គមួយនៃកម្មវិធី Blackpink House បានឲ្យឃើញថា Lisa តែងតែយកបំពង់ហឺតដាក់តាមកាបូបរបស់នាងជានិច្ចដែលវាជាទម្លាប់របស់ជនជាតិថៃទៅហើយដែលគ្រប់គ្នាតែងតែដាក់របស់នេះទៅតាមខ្លួនមិនថាតែមនុស្សចាស់ឬក៏យុវវ័យនោះទេក្រោយពីឃើញបែបនេះក៏ធ្វើឲ្យសមាជិកក្រុមដឹកធានរបស់ Blackpink ផ្ទុះសំណើចជាច្រើនខ្លាំងដោយសារតែពេលឃើញ Lisa និយាយពាក្យបំពង់ហឺតជាភាសាកូរ៉េទៅកាន់ពួកគេប៉ុន្តែនាងបែរជាបញ្ចេញតុកសំឡេងខុសទៅជាពាក្យកំ plaign ផ្សេងមួយទៀតទៅវិញបើចឹងរូបភាពទីគឺការនៅជាមួយនឹងបាទក្រុមសមាជិករបស់ Blackpink បាលីសាបានបញ្ចេញតង់ជាភាសាកូរ៉េបាទគឺលក្ខណៈដូចជាផ្លែអញ្ចឹងតែកាន់មិត្តភ័ក្ដិហើយពេលនោះគឺមិត្តភ័ក្ដិរបស់ក្រុមរបស់លីសាហ្នឹងគឺមានបាទផ្ទុះសម្ដៅទៅតាមពាក្យសម្ដីរបស់Lisa ផងដែរហើយគាត់គឺជាជនជាតិថៃបាទចឹងប្រិមិត្តបានជ្រាបហើយ Lisa ក្រុមបាទចម្រៀងតារាចម្រៀងដល់ល្បីនៅបាទ Blackpink ហើយ Lisa គឺជាជនជាតិបាទថៃដែលគាត់មិនចោលទំនៀមទម្លាប់ប្រពៃណីគាត់នោះទេទាំងការហូបចុកបាទទាំងការបាក់កាន់នៃប្រពុទ្ធសាសនាក៏ដូចជាទម្លាប់មួយទៀតគឺការដាក់បាទបង្គង់ហឺតសម្រាប់ពេលដែលយើងបាក់ខ្យល់ចាប់ក៏ដូចជាវល់មុខអីយើងអាចហឺតអញ្ចឹងមិនថានៅក្នុងប្រទេសថៃនោះទេបាទទាំងក្មេងទាំងចាស់គឺគាត់តែងតែដាក់បំពង់ហឺតនេះនៅក្នុងបាក់ខោប៉ៅរបស់គាត់ឬក៏កាបូបផងដែរដើម្បីជួយសម្រួលក្នុងអាការៈជួយក្បាលក៏ដូចជាវល់មុខបាក់ឃីងធងផងដែរហើយគាត់បានបង្ហាញទៅកាន់មិត្តភ័ក្ដិរបស់គាត់បាទពិតជាផ្ទុះសំណើចបាទជាមួយនឹងការកំ plaign របស់អាលីសាផងដែរអាលីសាគឺជាតារាចម្រៀងដែលនៅក្នុងបាក់ក្រុមហ្នឹងក៏មានសមត្ថភាពក៏មិនអន់ដែរបាទអញ្ចឹងសម្រស់ក៏ស្អាតបាទហើយទាំងកាយវិការក៏ដូចជាមានអ្នកស្រឡាញ់ចូលចិត្តនាងខ្លាំងមែនទែនហើយការមកដល់ប្រទេសថៃនេះលីសាគឺបានមកតែម្នាក់ឯងទេហើយមានការគ្រប់គ្រងទូទាំងប្រទេសបាទមិនថានៅប្រទេសកូរ៉េថានៅប្រទេសថៃបាទអស់ខ្មែរចិនហើយនឹងឥណ្ឌូនេស៊ីនេះទេបាទក៏មានការគ្រប់គ្រងលីសាខ្លាំងមែនទែនបាទសម្រស់ស្រស់ស្អាតក៏ដូចជាបាទជាជនជាតិថៃបាទពិតពិតតែម្ដងបាទអញ្ចឹងគឺផ្ទុះសំណើគឺផ្ទុះសំណើរឿងបំពង់ហឺតទៅវិញបាននេះជាការបាសោចនៅក្នុងឡាបាទនៅក្នុងយន្តហោះឬក៏ឡានជាមួយនឹងលីសាជាមួយនឹងមិត្តភ័ក្ដិដទៃទៀតដែលបានឈានទៅក្នុងនោះហើយនាងក៏បានដកបំពង់ហើនោះហើយមិត្តភ័ក្ដិរបស់គាត់បាទនោះគឺជាអ្វីហើយគាត់បាននិយាយលក្ខណៈបែបកំ plaign ហើយបាទធ្វើមុខធ្វើមាត់នោះតែធ្វើឲ្យមិត្តភ័ក្ដិរបស់គាត់បាទគឺមានអារម្មណ៍ថាទុះសំណើចទៅតាមបាទកាយវិការរបស់
Lisa phong đài bà con chẳng bỏ miên ra nơi khu nông bà tê kore khang phong bình ý khi nhóm xông mình cho phong đài xông mình cốn xông